ៀបសួរពីបងសួរបងបាទសុខសប្បាយទេនឹងសុខសប្បាយអូក្នុងនាមខ្ញុំជានិស្សិតអ្វីដែលខ្ញុំចង់ឲ្យឃើញហើយនឹងចង់បានជាងគេបំផុតគឺផ្នែកការអប់រំខ្ញុំចង់ឲ្យមានការអភិវឌ្ឍឬក៏ជំរុញបន្ថែមនិងអភិវឌ្ឍបន្ថែមទៅលើប្រព័ន្ធអប់រំរបស់ប្រទេសរបស់យើងខ្ញុំគ្រាន់តែសង្ឃឹមថាពួកគាត់នឹងអាចធ្វើឲ្យវិស័យអប់រំរបស់យើងមានកម្រិតមួយខ្ពស់ហើយតេទៀងនិស្សិតអន្តរជាតិដើម្បីឲ្យមកសិក្សានៅប្រទេសរបស់យើងក្នុងពេលបច្ចុប្បន្នភាពក៏មានសកលវិទ្យាល័យខ្លះក៏មាននិស្សិតបរទេសមករៀនដែរអញ្ចឹងពួកយើងចង់ឲ្យមានការបន្ថែមអញ្ចឹងវាស៊ីសងទៅលើថាតើការអនុវត្តឲ្យមានសិទ្ធិភាពលើវិស័យអប់រំកម្រិតណាអាហ្នឹងគឺខ្ញុំក៏ចាំមើលដូចគ្នាដែរ